Hello, សួស្តីអ្នកទាំងអស់គ្នាយើងនិយាយពីមកណាតាមនេះយើងតាមមកពីសាលាក៏ជាសាលានេះដែរអាយមីងស្កាយមីងវាសាកតែខ្ញុំតែពេលថ្ងៃហ្នឹងវាអត់ដល់ខ្ញុំនឹងហើយ